កូនត្រីប៉ាសេអ៊ីតូចតូចឡើងទៅកាន់ទីចម្រុះនៃដងទន្លេមេគង្គលើត្រូវបានជាប់អន្ទាក់អ្នកនេសាទកូនត្រីប៉ាសេអ៊ីតូចតូចជាច្រើននៅរដូវភ្លៀងធ្លាក់ពួកវាបានវិលទៅកាន់ទីចម្រុះនៃដងទន្លេមេគង្គលើជាប់ព្រំប្រទល់ប្រទេសឡាវត្រូវបានអ្នកនេសាទធ្វើនេសាទទាំងតូចតូចយកមកលក់នៅលើទីផ្សារធ្វើឲ្យត្រីដ៏កម្រមួយនេះឈានទៅមានការថយចុះពីមួយឆ្នាំទៅមួយឆ្នាំអាជីវករលក់ត្រីនៅផ្សារសាមគ្គីស្ទឹងត្រែងបាននិយាយថាត្រីដែលគាត់លក់សុទ្ធសឹងតែជាត្រីគ្រប់ប្រភេទតែប្រភេទកូនត្រីប៉ាសេអ៊ីគាត់មិនសូវបានទិញនោះទេដោយសារតែអ្នកនេសាទមួយចំនួនគេមានម៉ូយរបស់គេត្រូវលក់ហើយអ្នកលក់បន្តគេទិញលក់ទៅកាន់ភោជនីយដ្ឋានតាមអនឡាញដាក់កេះទៅកាន់បណ្ដាខេត្តនិងរាជធានីភ្នំពេញផងដែរលោកស្រីដែលជាអាជីវករបានបន្តទៀតថាកូនត្រីប៉ាសេអ៊ីតូចៗឲ្យតែដល់រដូវភ្លៀងធ្លាក់ខែមេសាឧសភានិងខែមិថុនាសម្បូរហើយវាមានទម្ងន់ចាប់ពី2ខាំដល់កន្លះគីឡូតែប៉ុណ្ណោះក្នុងមួយក្បាលលោកស្រីបន្តថារីឯតម្លៃវិញមិនថ្លៃទេគឺ1គីឡូត្រឹមតែ5ទៅ60,000រៀលប៉ុណ្ណោះខុសពីរដូវលំហើយដែលវាមានធំធំមួយគីឡូទៅជាង2គីឡូដែលមានតម្លៃ1គីឡូរហូតដល់ជាង300,000រៀលទៅ400,000រៀលក៏មានដែរអ្នកស្រីសុកហៀងដែលជាអ្នកដើរទិញម្ហូបក៏បាននិយាយឲ្យដឹងដែរថាអ្វីដែលគួរឲ្យសោកស្ដាយនោះកូនត្រីប៉ាសេអ៊ីនៅតូចៗមិនគួរនេសាទយកមកលក់ទេត្រីប្រភេទនេះនៅតូចៗមិនសូវមានឲ្យជារសឆ្ងាញ់នោះទេឆ្អឹងច្រើនខ្លាញ់សខុសពីរដូវលំហើយវាធំមានខ្លាញ់ពណ៌លឿងដូចខ្លាញ់បង្កងមិនសូវមានឆ្អឹងបរិភោគទៅមានរសជាតិឆ្ងាញ់លោកស្រីបានលើកឡើងថាបើសិនអ្នកនេសាទរួមគ្នាអភិរក្សកូនត្រីដ៏កម្រមួយនេះដល់រដូវបើកនេសាទនោះវានឹងធំធាត់ដល់ផលច្រើនគុណទ្វេដងធ្វើឲ្យអ្នកនេសាទលក់បានថ្លៃទទួលបានផលចំណេញច្រើនអ្នកទិញទៅបរិភោគក៏មានរសជាតិឆ្ងាញ់ផងដែរលោកខំខៃឌឿនអ្នកនេសាទនៅភូមិកោះសំពាយបានបញ្ជាក់ថាអ្នកនេសាទភាគច្រើនបានប្រកាន់ចំហមិននេសាទឧបករណ៍ខុសច្បាប់នៅរដូវបិទនេសាទដែលខណ្ឌរដ្ឋបាលជលផលបានធ្វើការផ្សព្វផ្សាយឲ្យអ្នកនេសាទចូលរួមអនុវត្តឲ្យបានល្អលោកបន្តថាជាមួយនឹងការផ្សព្វផ្សាយឲ្យអ្នកនេសាទយល់ដឹងក៏នៅមានអ្នកនេសាទមួយចំនួននៅតែលបលួចលាក់ប្រព្រឹត្តបទល្មើសនេសាទនៅអន្លង់អភិរក្សត្រីគ្រប់ប្រភេទកំពុងពងកូននៅពេលយប់ឬពេលជិតភ្លឺយកមកលក់នៅលើទីផ្សារផងដែរលោកលីចត្រាប្រធានសហគមន៍នេសាទភូមិថ្មីសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងបានបញ្ជាក់ដែរថាទោះជាយ៉ាងណាការលួចប្រើឧបករណ៍នេសាទខុសច្បាប់នៅរដូវបិទនេសាទធ្វើឲ្យត្រីកំពុងពងកូនមានការថយចុះពីមួយឆ្នាំទៅមួយឆ្នាំលោកសង្ឃឹមថាប្រជានេសាទទាំងអស់នឹងចូលរួមអភិរក្សត្រីគ្រប់ប្រភេទនិងអនុវត្តតាមសេចក្តីជូនដំណឹងរបស់ខណ្ឌរដ្ឋបាលជលផលប្រកបដោយការទទួលខុសត្រូវដើម្បីចូលរួមថែរក្សាការពារនិងប្រើប្រាស់នៅធនធានមច្ឆាជាតិយើងឲ្យបានគង់វង្សសម្រាប់កូនចៅជំនាន់ក្រោយៗទៀតតកតងនឹងករណីខាងលើនេះលោកស្រីសំវិចិត្រនាយខណ្ឌរដ្ឋបាលជលផលបានបញ្ជាក់ថាការនេសាទត្រីនៅរដូវបិទនេសាទត្រីប៉ាសេអ៊ីបើយើងចាប់បានពីក្រឡា11ដល់15ឲ្យគ្រប់ប្រភេទត្រីមិនថាតែត្រីប៉ាសេអ៊ីទេច្បាប់យើងបើកឲ្យប្រើក្រឡា1កន្លះដល់15សង់ទីម៉ែត្រចូលចន្លោះនឹងពួកគាត់ចាប់បានអត់អីទេហើយក្រៅពីនោះមានដូចជាឧបករណ៍ផ្សេងទៀតដូចជាចាន់តំលបសាយើនបើសិនជាចាប់ត្រីបានក៏អត់ខុសដែរបានតូចបានធំទៅតាមជាក់ស្ដែងលើកលែងតែប្រភេទត្រីកំពុងរងគ្រោះថ្នាក់ទៅពួកគាត់លែងទៅវិញលោកនាយខណ្ឌរដ្ឋបាលបញ្ជាក់ថាដោយឡែកត្រីប៉ាសអ៊ីពុំទាន់មានចែងក្នុងអនុក្រឹត្យជាត្រីកំពុងរងគ្រោះថ្នាក់នោះទេលោកបន្តថាត្រីនឹងតាំងពីដើមមកត្រីប៉ាសអ៊ីយើងធ្វើផ្អកខែ4ខែ5ខែ6គឺវាមានហើយវារាប់សិបឆ្នាំហើយតាំងពីណាពីណីមកគឺវាមានចឹងពីដូនតា
ามมอเจลคณะจีวสะตรนังอันจังหายมวยเตี้ยสำคัญบับยิงอดเมียนใจท่ากดข้อบับเตเลิกเลยแต่กดเตอร์ช็อตอวัยวะยิงกดจับบานข้อบับบัสันปราอุปกรณ์สอบบับกดมันข้อบับเตลูกในคันมันจะจังกรอยท่าลูตราตะเมียนกาสราเชียวปีรัตบาจุลพอลธนจิตเกศศาปิตนพอลปีกาทอยเจ้านังเมียนกาเปรียบเทียบตับชนามตะมุกมาภัยชนามจงกรอยท่าประเภทไตรนึงเมียนกาทอยเจ้าบานเกจัดตกเจียประเภทไตรรองครัวธนาตระเก็บบรรจุเวียตะขนมอนุกรธมัยเติบยังเมียนสัตหามขวัดบัสันเจียอัดเมียนเพลย์ฉบับนาใจผ่องยังเติบจับเติบหามขวัดยังเจียเนี่ยขวิ่งฟ้าฟ้าส่วนส้มพรำปีจีจุ่มเรือเวติกากรมสารได้ล้อบําพอดสำหรับลูกเนี่ยฟ้าฟ้าส่วนส้มพรำปีทุ่มชิงเกล้อพัดดักเก